គេតែឥឡូវយើងចាប់ផ្ដើមបន្តទៀតតែម្ដងទៅបាទអញ្ចឹងរូបមន្តទី10យើងតាមពិតវាមានតែអត់ដល់10រូបមន្តហើយក៏រូបមន្តខ្លះវាដដែលដដែលឬក៏រូបមន្តខ្លះវាជាតំណតំណងគ្នាអញ្ចឹងណាយ៉ាងខាន12 13រូបមន្តហ្នឹងអញ្ចឹងតកតងនឹងស្វ័យតម្លើងទ្វេអ្វីទៅជាការស្វ័យតម្លើងទ្វេហ្នឹងអញ្ចឹងស្វ័យតម្លើងទ្វេនេះគឺយើងនិយាយអំពីការស្វែងឡើងទ្វេរបស់ ADN ណាព្រោះបានដាក់ចំណងជើងបាទស្វែងឡើងទ្វេរបស់ ADN ណាបាទអញ្ចឹងពាក្យថាស្វ័យនេះស្វ័យនេះគឺខ្លួនឯងដំឡើងទ្វេគឺឲ្យបាន2អញ្ចឹងកន្លែងនេះយើងកត់ឲ្យយើងថែមពាក្យ ADN ផងបាទស្វែងឡើងទ្វេ ADN ហ្នឹងអញ្ចឹងតាកតងនឹងស្វែងឡើងទ្វេ ADN គឺតាកតងលំហាត់យើងទី1គឺយើងរកនុយក្លេទីតរីទី2យើងរកនុយក្លេទីតរបស់កូនអញ្ចឹងស្វែងបានទ្វេនេះវាប្រព្រឹត្តទៅនៅចន្លោះវគ្គនៅវគ្គ S ធម្មតាចន្លោះវគ្គយើងរៀនទី11មាន3មែនទេមានអីខ្លះមាន3វគ្គតូចតូចបាទចន្លោះវគ្គហ្នឹងមានអឺមានវគ្គអឺ Z អងវគ្គ S ហើយនឹងវគ្គ Z ដឺបាទអញ្ចឹង Z ហ្នឹងមកពីពាក្យលូតលាស់ណា grow អញ្ចឹងបាទអឺ S ហ្នឹងមកពីពាក្យ synthesis synthesis ហ្នឹងគឺស្វែងដំឡើងទ្វេបាទស្វែងដំឡើងទ្វេ synthesis ហ្នឹងអឺយើងបកសាមញ្ញគឺវាសំយោគវាបង្កើតផលិតអីចឹងណាប៉ុន្តែដល់ពេលក្នុងន័យជីវវិទ្យាគឺ synthesis ហ្នឹងគឺយើងចង់និយាយអំពីការស្វែងដំឡើងទ្វេហ្នឹងណាយ៉ាងនៅវគ្គ S ដែលយើងរៀនទី11យើងថាអឺក្រូម៉ូសូមមួយមានក្រូម៉ាទីត2នោះមាននៅចាំខ្លះហ៎មានបងណានៅចាំខ្លះអត់ ផ្លេចបាត់ហើយលោកគ្រូ ផ្លេចបាត់ហើយបាទអញ្ចឹងធ្លាប់ឮពាក្យក្រូម៉ូសូមអីចុះ ធ្លាប់ ធ្លាប់ធ្លាប់ឮពាក្យក្រូម៉ាទីតអត់ ក្រូម៉ាទីតធ្លាប់ដែរ បាទធ្លាប់ដែរបាទក្រូម៉ាទីតហើយក៏យើងធ្លាប់ឮពាក្យចំណែកកោសិកាធ្លាប់ឮពាក្យមីតូសមែនទេចឹងអាមីតូសនឹងចន្លោះវគ្គហ្នឹងបូកទៅវាបានជារយៈពេលមួយហៅវត្តកោសិកាបាទតែវត្តកោសិកាវាមានវាមានចន្លោះវគ្គហើយនឹងចំណែកកោសិកាដល់ពេលចំណែកកោសិកាវាមានមីតូសហើយនឹងចំណែកស៊ីតូផ្លាស់អញ្ចឹងដើម្បីឲ្យរក្សាចំនួនក្រូម៉ូសូមឲ្យមានរូបរាងដដែលឲ្យនៅចំនួនដដែលពីកោសិកាមេទៅកោសិកាកូនអញ្ចឹងនៅចន្លោះវគ្គហ្នឹងគឺវារ៉ាប់រងនឹងការស្វែងឡើងទ្វេដែលធ្វើឲ្យណាអឺ ADN មួយនេះព្រោះ ADN ជាធាតុបង្ករបស់ក្រូម៉ូសូម ADN មួយនេះបង្កើតបាន ADN 2បាទបង្កើតបាន ADN 2ដូចគ្នាបែបបិទដែលដែលយើងនិយាយអំពីក្រូម៉ូសូមយើងហៅថាក្រូម៉ាទីតបងប្អូននោះអាក្រូម៉ាទីតបងប្អូននោះជាប់គ្នាត្រង់ចំណុចសង់ត្រូមេអញ្ចឹងបើសិនជាខ្ញុំគូររូបបែបនេះមានអស់គ្នាប្រហែលជាធ្លាប់ស្គាល់ធ្លាប់ឃើញមែនទេធ្លាប់ឃើញទេទី11ហ៎អឺក្រូម៉ូសូមមួយមានក្រូម៉ាទីត2ក្រូម៉ាទីតមួយអឺក្រូម៉ាទីតហ្នឹងក្រូម៉ាទីតបងប្អូនហ្នឹងជាប់គ្នាត្រង់ចំណុចមិនចាប់ពណ៌នៃក្រូម៉ូសូមយើងហៅថាចំណុចសង់ត្រូមេបាទអញ្ចឹងអឺនៅនៅវគ្គសេអងក្រូម៉ូសូមមួយមានក្រូម៉ាទីតមួយដល់ពេលនៅវគ្គអឺនៅវគ្គ S ក្រូម៉ូសូមមួយវាមានក្រូម៉ាទីត2ដោយសារតែស្វែងឡើងទ្វេ ADN ដែលធ្វើឲ្យក្រូម៉ាទីតព្រោះព្រោះអា ADN ហ្នឹងគឺជាក្រូម៉ាទីតហ្នឹងឯងព្រោះក្រូម៉ូសូមកាត់ឡើងពី ADN ហ្នឹងអញ្ចឹងកាលណាបាន ADN 2វាបានពេលវារួចទៅវាបានក្រូម៉ាទីត2ហ្នឹងអញ្ចឹងបន្ទាប់ពីបាន2ហើយវានឹងចូលវគ្គមីតូសមីតូសវាមានប្រូផាសប្រូផាសអីគេទេមេមេតាផាស អាណាផាស បាទអាណាផាស តេឡូផាសតេឡូផាស អាណាផាសហើយនិងតេឡូផាសតេឡូផាសចាហ្នឹងអាហ្នឹងមីតូសបាទមីតូសមីតូសបាទមីតូសចឹងតេតូមីតូសហ្នឹងគឺយើងបានដឹងវគ្គមួយមួយហើយអ្វីដែលសំខាន់នោះគឺអាណាផាសនេះអាណាផាសនេះគឺក្រុមទៀតបងប្អូនដាច់ចេញគ្នាគេថាមានចំណែកសង់ត្រូមេធ្វើឲ្យក្រុមទៀតបងប្អូននឹងដាច់ចេញពីគ្នាអឺធ្វើដំណើរផ្ទុយគ្នាទៅកាន់ប៉ូលអញ្ចឹងបណ្ដាលឲ្យអាអាក្រូម៉ូសូមមួយមានក្រុមទៀតមួយហ្នឹងពីរហ្នឹងទៅជាក្រូម៉ូសូមមួយមានក្រុមទៀតមួយវិញ ប៉ុន្តែវាចែកក្រូម៉ូសូមជាពាក្យកណ្ដាលមានន័យថាបើក្រូម៉ូសូម46ក្រូម៉ាទីតវាមានជាប់គ្នា2អញ្ចឹងបានក្រូម៉ូសូម46ដែរតែមានក្រូម៉ាទីតទៅដល់9 9ប្រហែល92នៅពេលដែលវាចែកទៅវាបានក្រូម៉ូសូម46ដដដែលណាបាទបានក្រូម៉ូសូម46ដដែលអញ្ចឹងវារក្សាក្រូម៉ូសូមនៅដដែលដល់ពេលវាចាប់ដើមវត្តកោសិកាថ្មីវាចូលចន្លោះវគ្គអាក្រូម៉ូសូមមួយមានក្រូម៉ាទីតមួយហ្នឹងអឺសំយោគទៅស្វែងឡើងទ្វេទៅជាក្រូម៉ូសូមមានមានក្រូម៉ាទីត2ដដែលអញ្ចឹងទោះបីជាកោសិកាចែកប្រមាណចំនួនក៏វានៅតែដដដែលដែរឥឡូវយើងអឺកុំចំណាយពេលច្រើនលើក្រូម៉ូសូមឥឡូវយើងបកមក ADN របស់យើងវិញទាក់ទងនឹងស្វែងឡើងទ្វេនេះបាទអញ្ចឹងយើងដឹងហើយ ADN មានពីរចង្វាក់ A T C G A បំពេញ T T បំពេញ A C បំពេញ G ហើយ C G នេះបំពេញ C អញ្ចឹងបន្ទាប់ពីស្វែងឡើងទ្វេគេថាម៉េចអត់ទឹកមួយសិនណាបាទចឹងបន្ទាប់ពីស្វែងនៅពេលចាប់ដើមស្វែងឡើងទ្វេបាទនៅពេលចាប់ដើមស្វែងឡើងទ្វេអឺច្បាក់ទាំងពីរហ្នឹងដាច់ចេញពីគ្នាណាធម្មតាវាភ្ជាប់គ្នាដោយទំព័រអ៊ីសែនអញ្ចឹងណាភ្ជាប់គ្នាដោយទំព័រអ៊ីសែនអញ្ចឹងអឺអញ្ចឹងទំព័រអ៊ីសែនហ្នឹងផ្ដាច់ចេញពីគ្នាធ្វើឲ្យច្បាក់ទាំងពីររបស់ ADN ហ្នឹងគឺវាដាច់ចេញពីគ្នាដែរបន្ទាប់ពីដាច់មកណាបន្ទាប់ពីដាច់ហើយអញ្ចឹងអាចច្បាក់ខាងលើនេះគឺ A T C G អាចច្បាក់ខាងក្រោមនេះគឺ T អីគេទៀតអឺ A G C ណាបាទបន្ទាប់មកទៀតគឺអឺគេយើងហៅថានុយក្លេទីតសេរីណានុយក្លេទីតសេរីហ្នឹងរត់មកបំពេញចង្វាក់ម្ខាងម្ខាងដែលជាពុំគំរូតាមគោលការណ៍បំពេញបំពេញបាទអញ្ចឹងខ្ញុំអាគូពណ៌ខៀវហ្នឹងគឺនុយក្លេទីតសេរីណាបាទអញ្ចឹងបើសិនជាអានេះចង្វាក់ពណ៌ក្រហមនេះជាពុំគំរូអញ្ចឹងអាចង្វាក់កើតថ្មីហ្នឹងគឺ T A C C នេះបាទ C អញ្ចឹងឃើញយើងឃើញថាអឺអាចង្វាក់នេះនេះបាទដូចគ្នាហ៎អាអាពណ៌ខៀវខាងលើហ្នឹងហើយនឹងពណ៌ក្រហមក្រោមដូចគ្នាហ៎ ដូច ដូចនេះបាទមានន័យថាចង្វាក់ដែលកើតថ្មីរបស់ម្ខាងហ្នឹងគឺវាដូចចង្វាក់ម្ខាងទៀតដែលជាពងគំរូហ្នឹងដល់ពេលអាចង្វាក់ម្ខាងហ្នឹងគឺវាបង្កើតចង្វាក់ថ្មីហ្នឹងដូចអាចង្វាក់ម្ខាងមួយទៀតអញ្ចឹងនេះ A អានេះ T អានេះ C អានេះ Z ទៅគ្រូអត់ដូចគ្នាផងពណ៌ខុសគ្នាញ៉បាទអញ្ចឹងអានេះក៏គូគ្រូគូថាអាពណ៌ខៀវហ្នឹងគឺជាចង្វាក់កើតថ្មីចង្វាក់កើតថ្មីគឺវាកើតឡើងពីនុយក្លេទីតសេរីនេះដែលយើងថារកចំនួននុយក្លេទីតសេរីនេះអញ្ចឹងចង្វាក់កើតថ្មីវាកើតឡើងពីនុយក្លេទីតសេរីអញ្ចឹងឧទាហរណ៍ថាយើងមាននុយ8នេះអាពណ៌ក្រហមក្រហមនេះណាពណ៌ក្រហមក្រហម8ញ៉ឹមបាទអញ្ចឹងអាចង្វាក់កើតថ្មីក៏ត្រូវការ8ដែរអាហ្នឹងវាករណីស្វែងឡើងធ្វើម្ដងមែនទេអញ្ចឹងយើងមាន8អានេះនុយមាន8មកដល់បាន ADN កូន2នុយទាំងអស់មាន16អញ្ចឹងក្នុង16ហ្នឹងគឺវាមានអាអាមេ8បូកឲ្យអាថ្មីហ្នឹង8អញ្ចឹងដើម្បីស្វែងឡើងធ្វើម្ដងហ្នឹងគឺវាត្រូវការនុយសេរីហ្នឹងស្មើទៅនឹងអឺត្រូវការនុយក្លេទីតសេរីហ្នឹងស្មើទៅនឹងនុយរបស់ ADN មេអាហ្នឹងខ្ញុំតំណាងឲ្យ A1 T1 C1 បាទហ្នឹងយើងមានច្រើនយើងមានច្រើនទៀតអញ្ចឹងក្នុងករណីស្វែងឡើងធ្វើម្ដងក្នុងករណីស្វែងឡើងធ្វើម្ដងនោះគឺយើងអឺអត់បាច់វិចារច្រើនទេប៉ុន្តែយើងអាចវិចារក្នុងរូបមន្ត B ក៏បានដែរករណីម្ដងហ្នឹងណាយើងវិចារក្នុងរូបមន្ត B ក៏បានដែរអឺប៉ុន្តែកុំឲ្យខាតពេកយើងអាចវិចារតាម A អញ្ចឹងយើងដាក់ថាដោយនេះក៏ដាក់ថាអញ្ចឹងណាដោយ ADN ស្វែងឡើងធ្វើម្ដងណាត្រូវការនុយក្លេទីតសេរីបាទស្មើនឹងអីណា molecule ADN 1មេ1ស្វែងឡើងធ្វើម្ដងត្រូវការនុយក្លេទីតសេរីបាទនុយក្លេទីតសេរីអឺស្មើនឹងនុយក្លេទីតរបស់ ADN មេដូចខ្ញុំនិយាយអញ្ចឹងណាបាទបើសិនជានុយមេ8អាអានុយកើតថ្មីវា8អាហ្នឹងបើករណីស្វែងឡើងធ្វើម្ដងតែបើ2ដងបើសិនវា2ដងអានេះនឹងបង្កើតបាន2ទៀតអានេះនឹងបង្កើតបាន2ទៀត អញ្ចឹងទាំងអស់ប៉ុន្មាន4ឥឡូវ ADN 1មាននុយ8យក ADN 4មាននុយប៉ុន្មានមានបងណាដឹងទេ ADN 1មាននុយក្លេទី8ចុះបើ ADN 4មាននុយក្លេទីប្រមាណ 32 16 ADN 1មាននុយ8 ADN 4មាននុយ 14ណា បាទ 2 32 អឺអឺយើងគុណនឹង8មកយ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 កនុយរបស់ ADN 1គុណឲ្យចំនួន ADN មែនទេអញ្ចឹងវាស្មើទៅនឹង32អញ្ចឹង32ហ្នឹងគឺអឺអាហ្នឹងមកករណីច្រើនដងណា32ហ្នឹងយើងយើងដកអាមេចេញ8អញ្ចឹងអាថ្មីអាអាថ្មីដែលត្រូវការហ្នឹងប្រហែល 24 24ណាបាទអញ្ចឹង24កើតឡើងពីអីណាបាទយើងដក8ចេញបើសិនជាយើងដក8ចេញវាស្មើនេះដក1ណានេះនេះ4ដក1គុណឲ្យ8មែនទេ ចា តើ ថើ បាទ ចា ស្មើ24អញ្ចឹង4នេះវាកើតឡើងពី2ស្វ័យគុណ2ដក1ណាបាទគុណឲ្យ8អញ្ចឹងអាហ្នឹងបើករណីច្រើនដងគឺយើងធ្វើតាមហ្នឹងណាបាទអញ្ចឹង2ស្វ័យគុណ1នេះគឺជាចំនួនម៉ូលេគុល ADN កើតថ្មីយើងដកមេមួយចេញណា ADN ទាំងអស់4អញ្ចឹងអាកើតថ្មីវាមានវាមាន3អាមេមួយវាទាំងអស់វា4អញ្ចឹងដើម្បីរកនុយសេរីដែលត្រូវការយើងត្រូវយកនុយក្លេទីតរបស់ ADN មេហ្នឹងមកគុណនឹងចំនួនម៉ូលេគុល ADN កូនកើតថ្មីអញ្ចឹង8នេះវាទៅជាវាទៅជា m 2ស្វ័យគុណ2ដក1វាទៅជា2ស្វ័យគុណ n ដកដក1អាហ្នឹងបើករណីច្រើនដងតែបើករណីម្ដងគឺយើងធ្វើធម្មតាឥឡូវយើងកុំគិតនាំឈឺក្បាលណាបាទអឺគ្រូ clear នេះអស់សិនណាបាទអញ្ចឹងយើងចាំមកម្ដងសិនណាបាទអញ្ចឹងរូបមន្តស្វែងឡើងទ្វេវារៀងពិបាកបន្តិចអញ្ចឹងយើងចាំមកម្ដងសិនមកដោយ ADN 1ស្វែងឡើងទ្វេម្ដងត្រូវការនុយក្លេទីតសេរីណាបាទស្មើនឹងនុយក្លេទីតរបស់ ADN មេអញ្ចឹងនុយក្លេទីតសេរីយើងតាំងដោយ M' យើងណូតទុកផងណាខ្ញុំមានណូតឲ្យហ៎អញ្ចឹងអានេះគេហៅថានុយក្លេទីតសេរីខ្ញុំអត់ណូតឲ្យទេព្រោះនៅរូបមន្ត B គឺខ្ញុំមានបញ្ជាក់ថានុយក្លេទីតសេរីសរុបគឺយើងតាំងដោយអីបាទអញ្ចឹងអា M' នេះគឺជាចំនួននុយក្លេទីតសេរីអញ្ចឹងដោយសារតែម្ដងអញ្ចឹងក្នុងការស្វែងឡើងទ្វេម្ដងហ្នឹងលំហាត់គេប្រាប់ថាម៉េចណាជួនកាលគេប្រាប់ថាម្ដងជួនកាលគេអត់ប្រាប់ទេឧទាហរណ៍ថានៅពេល ADN នេះស្វែងឡើងទ្វេត្រូវការនុយក្លេទីតសេរីចំនួនប្រមាណអញ្ចឹងកាលណាគេអត់ប្រាប់បែបហ្នឹងគឺយើងស្មើម្ដងហើយតែវាមានករណីមួយទៀតវាករណីថាឧទាហរណ៍ថា ADN នេះស្វែងឡើងទ្វេបង្កើតបាននុយក្លេទីតសេរីអញ្ចឹងបើបើគេប្រាប់នុយក្លេទីតសេរីមកអាហ្នឹងមិនមែនម្ដងទេណាអូលោកគ្រូថាអត់ប្រាប់គឺម្ដងហើយដូចនេះម្ដងមកមិនបាច់កណនីទេអញ្ចឹងយើងយកអា M' ហ្នឹងទៅកណនីដើម្បីរកចំនួនដងរបស់វាហ្នឹងតែបើគេសួររកនុយសេរីវិញបើគេអត់ប្រាប់ថាស្វែងឡើងទ្វេប្រហែលដងទេគឺម្ដងចុះបើ2ដង3ដងបើ2ដង3ដងគេប្រាប់យើងណាអញ្ចឹងក្នុងករណី ADN ស្វែងឡើងទ្វេអឺ2ដងឡើងទៅណា2ដងឡើងទៅយើងវិចារមិនអឺអាយើងវិចារហ្នឹងគឺយើងស្តៀងនឹងមីតូសដែរយើងពីថ្នាក់ទី11យើងថាដោយកោសិកាមួយធ្វើមីតូសអានេះយើងដូរពីកោសិកាមក ADN ណាបាទដូរពីមីតូសមកស្វែងឡើងទ្វេណាដូរពីកោសិកាកូនមក ADN កូនអញ្ចឹងអាចំនួន2នេះ2ទៅគុណ1គឺជាចំនួនម៉ូលេគុល ADN កូនហ្នឹងណាដោយ ADN មេ1ស្វែងឡើងទ្វេម្ដងទទួលបាន ADN កូនឬក៏បាន ADN កូនអ្នកខ្លះគេដាក់សញ្ញាព្រួញណាបាទម្ដងគេដាក់សញ្ញាព្រួញ ADN កូនអញ្ចឹងណាតែយើងដូរពីសញ្ញាព្រួយមកដាក់ទទួលបានវារៀងសមរម្យបន្តិចបាទអញ្ចឹងយើងដាក់ទៅក្រោមគ្នាមកអញ្ចឹងអាលេខ1លេខ2ទោះបីយើងចុះបន្ទាត់ក៏ដោយបើសិនជាយើងសរសេរទៅវាទាល់យើងដាក់ត្រឹមនេះហើយអាប៉ុណ្នេះយើងចុះបន្ទាត់មកទាល់ទេអញ្ចឹងមានថាលេខ1លេខ2នេះគឺវាត្រូវរត់ស្មើគ្នាបងយល់ឡើយហ្នឹងហ៎មិនមែនចេះតែសរសេរណាមិនចេះតែសរសេរត្រូវតែលេខ1លេខ2ចុចចុចរហូតដល់ n ដងនេះគឺយើងត្រូវតែដាក់ត្រង់ជួរគ្នាបើសិនជាយើងសរសេរទៅវាមើលទៅថាអានេះសរសេរទៅវាវាពេញវាសរសេរមិនកើតយើងត្រូវកាត់មកកណាត់នេះមកដាក់នៅម្ដុំនេះយល់យល់ what I say? យល់។ យល់ណាបាទ យល់គ្រូ អញ្ចឹងមិញយើងគ្រូបានបញ្ជាក់ថាអឺ2ស្វ័យគុណ n ដក1ហ្នឹងយើងវិចារយ៉ាងម៉េច2ស្វ័យគុណ n នេះជាចំនួនម៉ូលេគុល ADN កូនណា2ស្វ័យគុណ n ហ្នឹងគឺជាចំនួនម៉ូលេគុល ADN កូនណាបាទអញ្ចឹងដក1នេះគឺដកមេចេញអញ្ចឹងអា2ស្វ័យគុណ n ដក1គឺថ្មី ADN កើតថ្មី ADN កើតថ្មីវាកើតឡើងពីនុយក្លេទីតសេរីដែលស្ថិតនៅក្នុងណៃយ៉ូនុយក្លេទីតសេរីហ្នឹងគឺជានុយក្លេទីតដែលស្ថិតនៅក្នុងណៃយ៉ូណាអញ្ចឹងអឺអឺយើងបន្តទៀតនេះយើងត្រូវថែមអញ្ចឹងទៀតណាយើងមានវិធីសាស្ត្រមួយទៀតអឺអាកន្លែងនេះកន្លែងនេះយើងមិនបាច់ដាក់អាអានេះទេយើងដាក់ថានៅក្នុង ADN កូនឧទាហរណ៍ថាវា5ដងអញ្ចឹងយើងធ្វើចុចចុចឲ្យដល់5ដងមកយើងដាក់ថានៅក្នុង ADN កូន2ស្វ័យគុណ5មាន ADN មេ1និង ADN កើតថ្មី2ស្វ័យគុណ5ដក1តែបើយើងមិនចង់ដាក់អញ្ចឹងទេយើងចុចចុច n ដងមកអាកន្លែងនេះកន្លែងនេះយើងដាក់5ឧទាហរណ៍ថាលំហាត់គេដាក់5 5លំហាត់ដាក់2 2កន្លែងហ្នឹងញ៉េបាទអញ្ចឹងឧទាហរណ៍ថាលំហាត់គេដាក់3អញ្ចឹងគេថាដោយ ADN មេ1ស្វែងឡើងទ្វេ3ដងសួស្តីកុំឲ្យលោកគ្រូតែអឺកូនសិស្សតែតោតឯងបាទអញ្ចឹងយើងបន្តទៀតនេះបាទណាដោយសារមានគេ call មកយើងវាដាច់ខ្ញុំ share hotspot ចាំមើលអ៊ីនធឺណិតវាជាងប្រហែលខែយើងទៅរត់ពីអឺ COVID ច្រើនពេកគេផ្ដាច់គេគេយកអា port យើងទៅដាក់ឲ្យអ្នកផ្សេងអញ្ចឹងអត់មាន port ទុក Wi-Fi ចោលដល់ណាបាញ់ដាច់បាញ់ដល់ណាបាញ់ចាំហ៎ណាវី អើគ្រូ ណាចឹងអឺឥឡូវយើងថ្មីទៀតเราចាប់តាដែរបាទអញ្ចឹងអាអាចំនួនចំនួន1នេះបាទចំនួន1ហ្នឹងគឺអឺជាចំនួនរបស់មេនេះចំនួន1នេះគឺជា ADN មេអញ្ចឹងឧទាហរណ៍ថាយើងមាញ់3ដងមែនទេអញ្ចឹងដោយ ADN មេ1ស្វែងតម្លើងទ្វេ3ដងចាកន្លែងហ្នឹងយើងដាក់លេខ3មកបាន ADN កូន2ស្វ័យគុណ3នៅក្នុងនោះមាន ADN មេ1បាទមាន ADN មេ1និង ADN កើតថ្មី2ស្វ័យគុណ3ដក1អញ្ចឹងយើងមិនមែនដាក់តែប៉ុណ្្នឹងទេវិចារយើងដាក់តាំងពីលើមកនេះបាទដោយសាររូបមុននឹងរៀងវែងវាចូលទៅពណ៌ថ្មីអញ្ចឹងណាអញ្ចឹងនេះខ្ញុំបានបញ្ជាក់ហើយអានេះគឺនុយក្លេទីតរីសរុប m' ស្មើ m គុណឲ្យ2ស្វ័យគុណ n ដក1អញ្ចឹងបើយើងដាក់3អានេះ2ស្វ័យគុណ3ដក1មកអញ្ចឹងមិនបានគុណអញ្ចឹងអើបងអូនត្រូវអឺបែងចែកច្បាស់ m នេះ m នេះចំនួនយើងអាចណូតតុកខ្លួនឯងផងចំនួននុយនុយចុចហ្នឹងនុយក្លេទីតណាក្នុងមួយមួយ ADN តោះណា ADN មួយណានេះបាទជាចំនួននុយក្នុងមួយ ADN អញ្ចឹងចំណែកអា2ស្វ័យគុណ n នេះចំនួន ADN កើតថ្មីចឹងមូលហេតុដែលយើងគុណគឺមានថា ADN កើតថ្មីហ្នឹងគឺវាមាននុយដូចគ្នាទាំងអស់ឧទាហរណ៍ថាអឺស្វែងឡើងទ្វេឥឡូវខ្ញុំគូសមកបន្ទាត់ហ្នឹងតំណាងឲ្យ ADN 1អញ្ចឹងណាតាមពិត ADN វាមានពីរច្បាក់ប៉ុន្តែខ្ញុំគូសមកមកបន្ទាត់នេះតំណាងឲ្យមូលគេ ADN 1ចុះអញ្ចឹងអឺអានេះស្វែងឡើងទ្វេ2ដងមែនទេស្វែងឡើងទ្វេ2ដងបាន ADN កូនប៉ុន្មាន 2ស្វ័យគុណ2 បាទ ADN កូនបាន ADN កូនហ្នឹងអឺ2ស្វ័យគុណ2ស្មើ4មែនទេយ៉ា2ស្វ័យគុណ2ស្មើ4បាទ4អញ្ចឹងក្នុង4ហ្នឹងវាដកមេមួយចេញអានេះមេមួយចុះអញ្ចឹងអាអានេះគឺអីគេថ្មីញ៉បាទថ្មីអញ្ចឹងក្នុងថ្មីហ្នឹងគឺមានថា ADN មួយមួយគឺមាននុយដូចគ្នាទាំងអស់នុយវា M អានេះក៏ M អានេះក៏ M អានេះក៏ M អញ្ចឹងអាកើតថ្មី3ដងនេះ M 3ដងនេះ M បូក M បូក M 3ដងវាស្មើ3អី 3M 3M ចា3កើតឡើងពីណា3នេះកើតឡើងពី4ដកដក1មែនទេអា4ដក1កើតឡើងពីណាកើតឡើងពី2ស្វ័យគុណ2ដក1នេះបាទអញ្ចឹងដើម្បីរកអានុយកើតថ្មីនុយសេរីដែលត្រូវការហ្នឹងអស់យើងត្រូវយកនុយ ADN មេ ក្នុងមួយ molecule ADN ហ្នឹងណាមកគុណនឹងចំនួន molecule ADN នេះលំហាត់ពេលខ្លះទៀតយើងធ្លាប់សួររនុយត្រីនុយត្រីដល់ពេលលំហាត់ខ្លះទៀតគេអត់សួរនុយរនុយត្រីគេសួររ ADN កើតថ្មីដល់ពេលរ ADN កើតថ្មីគ្រូរមិនបាទអាហ្នឹងចំនួន molecule កើតថ្មីតែគេគ្រូអត់ដាក់ molecule ណាបាទចំនួន ADN កើតថ្មីហ្នឹងគឺជាចំនួន molecule ADN ហើយណានេះបាន ADN កូន2ស្វ័យគុណ N ហ្នឹងអាហ្នឹងគឺជាចំនួន molecule ADN កូនហើយណាបាទអញ្ចឹងបើយើងចង់រកកូនយើងអត់ដកមួយទេអាហ្នឹងនុយសេរីណាបាទនុយសេរីនុយសេរីនីមួយនីមួយឃើញទេគេបញ្ជាក់ច្បាស់ណានុយសេរីនីមួយនីនីមួយនេះបងប្អូនមើលច្បាស់ណានុយក្លេទីតសេរីនីមួយនីមួយអានេះទោះបីគេមិនដាក់សរុបក៏ដោយតែនុយក្លេទីតសេរីអត់មានអេពួកនេះវៃណាក្មេងណាអឺអឺអញ្ចឹងអាអា M prime នេះខ្ញុំបញ្ជាក់ឲ្យម្ដងទៀតណាវាមានច្រើនណាបងប្អូនវាមានអឺលំហាត់ច្រើនណាស់នេះវាពាក្យព័ន្ធនឹងលំហាត់ច្រើនណាស់អញ្ចឹងអឺយើងដល់ពេលក្នុងខួរក្បាលយើងគឺគិតទៅលើ M prime នឹងឯងទោះបីជាគេដាក់ថានុយសេរីមួយមួយក៏ដោយណាអាឆ្នាំណានោះចេញបាក់ដប់គេឲ្យកណនីចំនួននុយទីក្លេទីសេរីដល់ពេលអាសេរីនោះវាអស់បន្ទាត់ហ៎អញ្ចឹងអានេះមួយមួយគេមិនចុះបន្ទាត់គាត់តែឃើញនុយសេរីហ្នឹងរក M prime ទាំងអស់ណាបាទវាមិនខុសអញ្ចឹងយើងមើលឲ្យចប់អញ្ចឹងលំហាត់ជីវៈគឺយើងមិនមែនអឺមិនមែនមើលតែប៉ុណ្ណឹងហើយយើងឃើញថាអូពាក្យសម្ព័ន្ធដឹងតែសម្ព័ន្ធអ៊ីតូសែនហ្នឹងតាមពិតគេសួររកសម្ព័ន្ធគីមីសោះអញ្ចឹងយើងធ្វើមើលវាឲ្យចប់ណាមើលវាឲ្យចប់អស់ហើយបានយើងរកអញ្ចឹងអានេះនុយសេរីដូចខ្ញុំនិយាយអញ្ចឹងដោយសារតែ M prime វាមានរូបមន្តច្រើនណាស់វាច្រើនលំហាត់ណាតិចតិចរក M prime តិចតិចរក M prime ណាបាទដល់ពេលអាលំហាត់ណាមួយគេគេរករនុយសេរីមួយមួយអឺយើងទៅរក M prime ខុសណាហើយមួយថ្នាក់ហ្នឹងខុសមិនតិចគ្នាទេបាទខុស60%ហ៎គ្រូស៊ីអារម្មណ៍ហ្នឹងបាទគ្រូបរៀនកែលំហាត់ឲ្យ M prime ដល់ពេលគ្រូប្រឡងចេញនុយសេរីមួយមួយធ្លាប់ធ្លាប់ថាឲ្យគ្រូអញ្ចឹងហ៎អត់ចឹងហ៎បាទអេគ្រូចង់ដឹងថាតើប្អូនយល់អត់ចឹងធម្មតាដូចយើងលំហាត់គណិតវិទ្យាចឹងរៀនត្រឹម B ឯងបាទ A B ឯងដល់ពេលប្រតិបត្តិ C D នោះបាទយើងយល់ហើយក្នុងប្រតិបត្តិគណិតវិទ្យាពេលខ្លះយើងដោះមិនចាញ់ផងមែនទេអញ្ចឹងបាទចាំផ្លេតបាទក្តៅពេកអញ្ចឹងយើងមើលខុសគ្នាត្រង់ណារវាង M prime ហើយនិងនុយសេរីមួយមួយអញ្ចឹងពាក្យថានុយមួយមួយគឺ A T C C ដល់ពេលនុយសេរីមួយមួយគឺ A prime T prime C prime Z prime អាហ្នឹងនុយសេរីមួយមួយហើយបាទអញ្ចឹងយើងគ្រាន់តែដូរពី M មកដូរពី M ដាក់ A មកអញ្ចឹងអាកន្លែងកន្លែង M prime វាទៅជា A prime អាកន្លែង M វាទៅជា A អាហ្នឹងនុយរបស់ A ហ្នឹងនុយរបស់ A ណាដល់ពេល C C prime ស្មើ C prime ស្មើ C អា C នេះក្នុងមួយ molecule របស់ ADN ហ្នឹងណាឧទាហរណ៍ថាក្នុង ADN នេះមាន C ស្មើក្នុង ADN មួយមាន C ស្មើ10អញ្ចឹងអានេះក៏មាន C ស្មើ10ដែរអានេះក៏មាន C ស្មើ10អានេះក៏មាន C ស្មើ10អញ្ចឹង C របស់មេ10ទាំងអស់ C ស្មើ40អញ្ចឹងដកអារបស់មេ10ចេញអញ្ចឹង C កើតថ្មីហ្នឹងគឺនុយលីទីត C សេរីបាទស្មើនឹង30 30ហ្នឹងគឺស្មើនឹងអីគុណអីវាស្មើ10ណា C ក្នុង molecule ADN មេ1គុណឲ្យ2ស្វ័យគុណ2ដក1ចឹង2ស្វ័យគុណ2ដក1ស្មើ3 3គុណ10ស្មើ30 30អានេះយើងនិយាយទីអំពីតួលេខជាក់ស្ដែងណាអានេះរូបមន្តណាបាទ C prime ស្មើ Z prime ស្មើ C គុណ2ស្វ័យគុណ n ដក1យើងមិនបាច់ចាំដល់នេះក៏បានដែរណាព្រោះព្រោះព្រោះ T ហើយនឹង A ហ្នឹងគឺដូចតែគ្នាទេយើងដាក់អាណាមួយក៏បានដែរតើនេះឡើយហ្នឹងតើណា អត់អីលោកគ្រូចាំពេលលំហាត់មកបានតបបានអត់សូវតន់ ឆ្លើយតបតាសេលីសមួយពីណាពីណាទៀតអត់មានឆ្លើយណាអត់ឆ្លើយមានន័យថាអត់ចេះអូច្រឡំបាទយល់បាទ យល់គេយល់ខ្ញុំអត់យល់ អត់បានឃើញ អឺអឺនោះជាវធ្លាប់រៀនហើយអត់អីដំបងដំបងទេបាទយើងមានមួយទៀត លោកគ្រូនេះ អូខេ ថ្មីជ្រៅមក មិនជ្រៅហ៎អញ្ចឹងយើងមានអានេះបានមកពីណាអានេះយើងមិនបាច់វិចារទេពេលខ្លះគេប្រាប់អឹមកូនហើយគេប្រាប់អឹមព្រីមមកយ៉ាត់រកអឹមមេតឃើញអានេះបានមកពីណាបានមកពីអាយើងគុណបញ្ចូលនេះអមថាអឹមព្រីមវាមិនស្មើអឹមកតា2ស្វ័យគុណ n ដក1អញ្ចឹងពេលយើងគុណកតាអឺអឺពលាតកសោមយើងដាក់ធ្លាប់លឺពលាតកសោមហ្នឹងណាអញ្ចឹងយើងបាន m ព្រីមស្មើ m គុណឲ្យ2ស្វ័យគុណ n ដក m ព្រោះ m យើងគុណប្របាត់វងចរអអញ្ចឹងអាប្រប៉ុណ្នេះណាបាទប្រប៉ុណ្ណឹងឯងគឺស្មើ m កូនបន្តិចទៀតនឹងក្រោមគូមានរូបមន្តទៀតណាស្មើ m កូនអញ្ចឹងសរុបសេចក្តីមកគឺ m ព្រីមស្មើ m កូនដក m មេប្រយ័ត្នតាលំហាត់លំហាត់ពេលខ្លះដឹង m ព្រីមហើយនេះគេអត់ដឹង m កូនទេដឹងប្រវែងរបស់កូនណាប្រវែងរបស់កូនអញ្ចឹងយើងចាំម្សិលមិញនេះគូថា L ណា M អាហ្នឹងហ៎ប្រវែងរបស់កូនយល់កូនពីរដងអញ្ចឹងបាទប្រវែងរបស់កូនអញ្ចឹងប្រវែងរបស់កូនអាចរក M កូនបានអញ្ចឹង M ព្រីមយើងជំនួសចូលមកអាលំហាត់ហ្នឹងគឺវាស្រួលប៉ុណ្ណឹងប៉ុន្តែវាអត់ទៅដៃជួបទេយូរយូរវាជួបម្ដងដល់ពេលដល់ពេលគ្រូដាក់ប្រឡងគ្រូកែតាំងពីខែមុននោះកែ2ខែមុននោះដល់ពេល2ខែក្រោយគ្រូដាក់ប្រឡងអំបិលណាបាទអូលោកគ្រូចេញលំហាត់ពិបាកដល់ញ៉ាំបាទជាក់ស្ដែងដូចឆ្នាំទៅអញ្ចឹងណាបាទដូចឆ្នាំទៅរៀនឆ្នាំទៅមានប្រវត្តិឆ្នាំទៅរៀនបានច្រើនជាងគេអញ្ចឹងបាទព្រោះព្រោះយើងសម្រាប់កូវីដហ្នឹងគ្រូបើករហូតរៀនមួយថ្ងៃ2ម៉ោងច័ន្ទដល់សុក្រណាបាទពេលល្ងាចម៉ោង5 7ណាអញ្ចឹងគាត់រៀនបានច្រើនហើយបាទពេលដល់ពេលចូលរៀនវិញផ្ទាល់ហ្នឹងបែរប្រឡងចូលមេទី2ចេញហ្នឹងប្រាប់ M ព្រីមឲ្យប្រវែងកូនរក M មេអត់ឃើញមកបន្ទប់រកឃើញ2នាក់3នាក់ណាបាទអញ្ចឹងចេញមកអូលោកគ្រូដាក់លំហាត់តឹងអញ្ចឹងអានេះវាស្រួលទេណាបាទប៉ុន្តែដោយសារលំហាត់ស្រួលដូចគ្រូនិយាយអញ្ចឹងសម្ព័ន្ធគីមីក៏ស្រួលដែរដោយសារវាស្រួលអញ្ចឹងវាវាអត់មានច្រើនលំហាត់ទេវាមានតែ2 3លំហាត់ហើយអញ្ចឹងអាហ្នឹងផងមិនផងលំហាត់ដដែលៗឲ្យគ្រូមួយខែរំលឹកម្ដងអញ្ចឹងហ៎មួយខែដាក់លំហាត់ម្ដងមួយខែដាក់ម្ដងក៏ភ្លេចដែរអញ្ចឹងរៀនដើមខែប្រឡងចុងខែភ្លេចគ្រូបាក់គ្រូបងនេះតបើកមើលរូបមន្តមើលហានិយាយលេងដែរគ្រូអញ្ចឹងបាទអញ្ចឹងណាព្រោះស្រួលពេកយើងភ្លេចអាប្របាក់បាក់យើងចាំណាបាទអញ្ចឹងអឺចំណុចនេះអូនណាមានចម្ងល់អីអាចសួរបានបើអត់មានទេគ្រូតទៅមុខទៀតតាកតងនឹងកូនអត់មាត់មានន័យថាអត់ចេះអត់យល់ណាបាទឥឡូវទៅទៀតណា អឺ តាកតងនឹងកូនអូខេនេះបាទតាកតងនឹងកូនណានុយលទីតរបស់អាតអានកូនណាអញ្ចឹងដូចខ្ញុំនិយាយមកអញ្ចឹងគឺកូននៅក្នុងសភៅរូបមន្តខ្ញុំមិនដាក់រួមឥឡូវខ្លាចកុំឲ្យថាអឺដល់ពេលដាក់រួមទៅខាងក្រោម M ព្រីមទៅដល់ពេលរក M កូនហ្នឹងអត់មានវិចារម្ដងពីរដងទេយើងវិចារដូចគ្នាម្ដងពីរដងចុចចុច n ដងណាចុចចុច n ដងអញ្ចឹងទទួលបាន n កូន2ស្វ័យគុណ n កន្លែងនេះបងអូនមិនបាច់ដាក់ដល់ n ក៏បានដែរបើថា5ដងបងអូនរាយដល់5ទៅ3ដងអញ្ចឹងទៅចុចចុច5ដងបាន n កូន2ស្វ័យគុណ5ហើយយើងគុណយកមកក៏បានដែរណាអញ្ចឹងអឺគ្រាន់តែយើងវិចារប៉ានេះមកអត្រាកណែបាក់ដប់យើងបាន2បន្ទុកបាត់ណាអញ្ចឹងកន្លែងនេះអឺអឺបើបើបើយើងដាក់ដល់ n អាកន្លែងនេះបើលំហាត់គេប្រាប់3ដងឥឡូវយើងមាន2ជំរឿទី1យើងដាក់ឲ្យដល់បើគេប្រាប់5ដងយើងដាក់ឲ្យដល់5ដងមកណាអញ្ចឹងយើងមិនបាច់ដាក់អាជួរនេះទេយើងមិនបាច់ដាក់ជួរនេះទេអានេះគាត់ថា5ដងយើងដាក់ដល់2គុណ5មកយើងក៏ដាក់ថាដោយ n កូនមាន2គុណ5នាំឲ្យ m កូនអញ្ចឹងមកណានាំឲ្យ m កូនស្មើ m មេគុណនឹង2គុណ5ណាបាទអា m កូននេះដូចគ្រូផ្លិចតម្លាក់ចុះក្រោមណាបាទតម្លាក់ចុះហើយណាបាទកុំឲ្យថ្ងៃក្រោយផ្លិចតម្លាក់ចុះចេះស្អាតណាបាទ អញ្ចឹងជម្រើសទី1ហ្នឹងគឺដូចនិយាយដូចគូនិយាយដាក់ឲ្យដល់ស្វ័យគុណ5មកអានេះយើងដាក់មកដោយ ADN កូនមាន2ស្វ័យគុណ5នាំឲ្យ m កូនស្មើ m មេគុណ2ស្វ័យគុណ5តែបើយើងដាក់ដោយរូបមន្តក៏បានដែរដាក់ដោយរូបមន្តយើងអឺដាក់ថាចុចចុចដល់ n ដងមកអាឡៃនេះដោយ ADN កូន ADN 1ស្វែងបានធ្វើ5ដងបាន ADN កូន2គុណ5ឃើញវាអត់ដូច M' M' យើងមានក្នុងនោះមាន ADN មេ1ណាអញ្ចឹងនាំឲ្យ M កូនស្មើ M គុណនឹង2គុណ n ហើយចុះអានេះដាក់មកអត់មិនបាច់ដាក់មកទេណាមិនបាច់ដាក់មកទេព្រោះយើងនិយាយ M កូននេះគឺយើងបញ្ជាក់ច្បាស់ហើយថានុយក្លេទីតសរុបរបស់ ADN កូនតោះណាចឹងយើងមិនបាច់ដាក់មកទេអាអសនេះគ្រាន់តែក្នុងរូបមន្តគ្រូដាក់មកដើម្បីបញ្ជាក់ថាអាហ្នឹង M M កូនអញ្ចឹងយើងដាក់តារូបមន្តធំនេះមកណាដាក់តារូបមន្តធំនេះមកចេះមកចេះមកអញ្ចឹងមកយើងដាក់អារូបមន្តនេះតែម្ដងនេះដាក់រូបមន្តនេះតែម្ដងណាគូច្រើនពេកញ៉ៃញ៉ៃបដ ாய் បាទឥឡូវ clear មួយសិនទេបាទ យល់យល់ បាទ OK មិន អញ្ចឹង គេយល់ទេ នុយនុយនីមួយមួយរបស់ ADN កូនណាបែងចែកច្បាស់នុយនីមួយមួយរបស់ ADN កូនមានលោកគ្រូខ្លះគាត់ប្រើនុយរបស់ ADN កូននីមួយនីមួយខុសគ្នាឬមិនឥឡូវនុយនីមួយនីមួយរបស់ ADN កូននុយរបស់ ADN កូននីមួយនីមួយខុសគ្នាដូចម៉េចមានគ្រូខ្លះគាត់ច្រឡំគាត់ដាក់ថាឲ្យរកនុយឥឡូវគ្រូឥឡូវគ្រូដាក់រូបមន្តសិនណាបាទណាគ្រូដាក់រូបមន្តសិនណាបាទអញ្ចឹងនុយមួយមួយរបស់ ADN កូននុយមួយមួយគឺ AT CT របស់ ADN កូនទាំងអស់ហ្នឹងអញ្ចឹងយើងដូរតែគ្នាហ្នឹងគុណ2ទៅគុណ n ដូចគ្នាប៉ុន្តែបើយើង A កូនវាស្មើ A គុណ2ទៅគុណ n អញ្ចឹងទៅ C កូនស្មើ C កូនស្មើ C គុណ2ទៅគុណ n អាហ្នឹងនុយនីមួយនីមួយរបស់ ADN កូនតែបើសិនជាគាត់ប្រើពាក្យមានមានមានខ្ញុំជួបគ្រូម្នាក់គាត់ថានុយនុយក្លេទីតរបស់ ADN កូននីមួយនីមួយអញ្ចឹងនុយក្លេទីតរបស់ ADN កូននីមួយមួយមិនមែន A កូន T កូន C កូនទេរបស់ ADN កូននីមួយនីមួយអញ្ចឹងយើងដដែលហ្នឹងឧបមាថានុយរបស់ ADN កូននីមួយនីមួយឃើញទេនេះអញ្ចឹងគេមិនមែនសួរទាំងអស់ទេគេចង់ដឹងថា ADN កូននេះ ADN កូននីមួយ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 នេះមិនមែនបញ្ជាក់ឲ្យអានីមួយនីមួយនេះគឺវាបានបញ្ជាក់ឲ្យនុយក្លេអូទីតតោះណាដល់ពេលយើងយកអានីមួយនីមួយមកដាក់ក្រែងក្រោយកូននេះអញ្ចឹងអានីមួយនីមួយបញ្ជាក់ឲ្យ ADN កូនទេអញ្ចឹងគេរកតែមួយហ្នឹងទៅចប់ហើយប៉ុន្តែដល់ពេលអាត្រៃក្រែគាត់គាត់ដាក់ខ្ញុំជួបនេះបាទគាត់ដាក់យករនេះវិញណាបាទអញ្ចឹងធ្វើឲ្យសិស្ស error ដែរកន្លែងហ្នឹងណាបាទអញ្ចឹងបើសិនជាជួបថាជួបលោកគ្រូដែលគាត់និយាយថានុយនុយរបស់ ADN កូននីមួយៗយើងបញ្ជាក់គាត់ឲ្យច្បាស់ណាបញ្ជាក់គាត់ថាលោកគ្រូអានេះមួយមួយបញ្ជាក់ឲ្យ ADN កូនណាមិនមែនមិនមែនបញ្ជាក់ឲ្យនុយមួយមួយណាទៅបញ្ជាក់កន្លែងហ្នឹងអញ្ចឹងពាក្យវាបាក់ណាបាទហើយទៅជែកគ្នានៅអត់អាចត្រាច់ទេអារឿងជីវៈអីខ្មែរអារឿងជីវៈអីកណិតនោះទៅជែកគ្នាអត់ត្រូវតែហ្មងណាបាទដោយសារអីណាបាទយើងនិយាយទៅតាមកណិតយើងនិយាយទៅតាមខ្មែរប៉ុន្តែដល់ពេលយកទៅស៊ូគ្រូកណិតគ្រូខ្មែរគាត់ឆ្លើយមួយម៉ាត់យើងកៀងមួយ10ជាតិណាបាទអឺចេះបច្ចេកទេសជីវៈតែដល់ពេលអារម្មណ៍វិន័យក្នុងខ្មែរហ្នឹងបាទទៅដល់ចេះអានឹងបច្ចេកទេសជីវៈចប់យើងកៀង10ជាតិណាបាទក៏ល្អដែរណាបាទគាត់ឆ្លើយអញ្ចឹងក៏ល្អដែរណាបាទបើគាត់ឆ្លើយតែចេះកាន់ជើងគ្រូនោះគាត់អញ្ចឹងណាអញ្ចឹងអញ្ចឹងយើងគូហុំមកអញ្ចឹងអានេះយើងមិនបាច់ដាក់នុយមួយមួយទេណាបាទចានេះអឺនៅឆ្នាំណានេះគេប្រាប់អាកូនគេប្រាប់អាកូនហើយយើងរកអាឃើញគេឲ្យសួររក n អញ្ចឹងរបៀបរក n យើងរកតាមណាណាបាទរក n ឧទាហរណ៍ថាយើងចែកទៅឃើញអឺពីឥឡូវខ្ញុំឧទាហរណ៍ជាក់ស្ដែងមកនេះបាទឥឡូវយើងដាក់ថា32តែ32កាត់ឡើងពីអីបើយើងប្រើរូបមន្ត a កូននេះបើប្រើរូបមន្ត a កូនស្មើ a គុណ2គុណ n អញ្ចឹងយើងបាន a កូន a កូនស្មើ a គុណឲ្យ2ស្វ័យគុណ n ហ្នឹងអញ្ចឹងកាលណាយើងបោះរក n ទៅវាមិនស្មើ a កូនចែ a មែនទេអញ្ចឹង a កូនគេប្រាប់មកប្រមាណ តម្លៃ A មានប្រហែលចែកទៅឧទាហរណ៍ថាឃើញ32អញ្ចឹងឃើញ32យើងត្រូវតែកតាបឋមពហុគុណរួមតូចបំផុតគេហៅថា PPCM ហ្នឹងណាអញ្ចឹងយើងចែក2ចែក2ដាក់បានប្រហែលនេះ32ចែក2សល់ប៉ុន្មាន 16 16បាទយល់អាអា32 64 128 256ដូច memory iPhone យ៉ាង5 12យ៉ាង10 24អញ្ចឹងទៅបាទណាអានេះចែក2ទៀតបានប៉ុន្មាន 8 ចែក2ទៀត 4 4ចែក2ទៀត 2 2ចែក2ទៀត1អស់ហើយមែនទេអញ្ចឹងយើងរាប់ទៅឃើញមាន2ប្រមាណដង 2 5ដង 2 5ដងអញ្ចឹង2ស្វ័យគុណ5អញ្ចឹងអានេះយើងសរសេរថា2ស្វ័យគុណ n ស្មើ2ស្វ័យគុណ5នេះបាទនាំឲ្យ n ស្មើ5នេះបាទនាំ n ស្មើ5អញ្ចឹងយើងរក n ឃើញនេះបាទខ្ញុំឃើញមានរូបមន្តខ្លះគាត់សភៅខ្លះគាត់ដាក់ឲ្យហ្មងនេះបាទគាត់ដាក់ថា2ស្វ័យគុណ1ស្មើ2 2ស្វ័យគុណ2ស្មើ4 2ស្វ័យគុណ3ស្មើ8 2អឺស្វ័យគុណ4ស្មើ16អញ្ចឹងទៅមានមានមានទេបាទ2ស្វ័យគុណ5ស្មើ32ញ៉េបាទ2ស្វ័យគុណ6ស្មើ64 2ស្វ័យគុណអឺ7ស្មើ128ហ៎អឺ2ស្វ័យគុណ8ស្មើ5 12នេះបាទអអ256ហ៎បាទ256ហ៎បាទហើយយើងជាសិស្សនេះអូយឆោតដូចឆោតនេះបាទទិញឥឡូវបើបើបងអូនយកនឹងទិញគិតថាបងអូននឹងមិនអេគ្រូខ្ញុំទិញឲ្យចាំបងហើយកុំខាតពេលអត់ប្រយោជន៍អាហ្នឹងយើងចេះតែពេពេទៅអឹមនេះមកឲ្យចង់ដាក់លេខប្រមាណក៏ដោយតោះណានេះចេះតែពេពេទៅអឹមហ្នឹងមកចង់ដាក់លេខប្រមាណក៏គួរយើងនៅតែធ្វើចាញ់ដែរយើងមិនបាច់ទៅទិញអានេះនៅខាតពេលទេមិនទិញទិញអាវិចារនេះវិញនេះមានពេលទិញអាអស់នេះវិញនិយាយមែនណាបាទណាអឺពេលខ្លះយើងគួរទិញពេលខ្លះយើងអត់ត្រូវទិញទេយើងចាំយើងចាំខ្ញុំខ្ញុំអត់ត្រូវទិញទេតែខ្ញុំប្រើបច្ចេកទេសនៃចាំណាហើយរូបមន្តមួយខ្ញុំខ្ញុំមិនមែនអួតខ្លួនឯងទេបាទណារូបមន្តមួយមួយហ្នឹងគឺខ្ញុំយល់ច្បាស់ថាវាមកពីណាហ្មងហើយអ្នកទាំងអស់គ្នាថាគោចុះអាអាអឹមកូនស្មើអឹមគុណ2សេគុណហ្នឹងហ្នឹងមកពីណាអេអូនឯងដឹងថាមកពីណាអត់អត់ដឹងគ្រូខ្ញុំដឹងតែគ្រូតែអញ្ចឹងខ្ញុំចាំអញ្ចឹងហ្មងបាទ ហើយលោកគ្រូទៅ អានេះ M នេះ M នេះគឺជាចំនួននុយក្នុងមួយ ADN តោះណា ចា OK អា2ស្វ័យគុណអានេះគឺជាចំនួន ADN ចំនួន ADN ADN ហ្នឹងចំនួន ADN កូនទៀតនេះបាទចំនួន ADN កូនអញ្ចឹងនុយក្នុងមួយ molecule គុណឲ្យចំនួន molecule គឺស្មើចំនួននុយសរុបរបស់វាអូអញ្ចឹងទៅគ្រូខ្ញុំមិនយល់បើបើគ្រូប្រាប់ថាអាវមួយតម្លៃ10ដុល្លារ10ដុល្លារក្នុងអាវមួយបាទក្នុងអាវមួយបើទិញអាវអស់100ខ្ញុំដឹងថាអស់ប្រហែលដុល្លារបាទចេះអាហ្នឹងមែនទេអស់ប៉ុន្មានអស់ប៉ុន្មានអស់លុយបាន អំពាន់ អស់1000យើងយក10គុណនឹង100មែនទេតែយើងអាចបានដឹងថាអារូបមុនវាមិនទេអារូបមុនគឺយើងនេះអាវ10ដុល្លារក្នុងអាវមួយអញ្ចឹងអាហ្នឹងតម្លៃឯកតារបស់វាមែនទេត្រូវអត់អញ្ចឹងទៅបើឯកតារបស់វានិយាយពីអាវអាវមួយអញ្ចឹងយើងត្រូវគុណនឹងចំនួនអាវអាហ្នឹងរូបមុនវាតម្លៃសរុបស្មើតម្លៃអាវមួយគុណចំនួនអាវឃើញទេអាហ្នឹងយើងដឹងដើមចងរបស់វាអញ្ចឹងឥឡូវគ្រូសួរមួយឥឡូវថាលុកថ្លើមគ្រូគីមីតិចចុះ ចឹងរូបមន្តគីមីអានេះច្បាស់ហ่าហ៎បាទ m តូចស្មើ m ធំគុណ n អូនដឹងទេថាហ្នឹងវាវាអឺយើងបកស្រាយរូបមន្តអាហ្នឹងមកពីណាហ៎ m នេះជាស្អីម៉ាស់ក្នុង1ម៉ូលមែនទេ ចា អាហ្នឹងជាម៉ាស់ឯកតារបស់វាមែនទេ ចា អញ្ចឹងឯកតា1ម៉ូលអញ្ចឹងជាចំនួនម៉ូលអញ្ចឹងយើងត្រូវយកម៉ាស់មកឯកតាគុណចំនួនឯកតារបស់វាឯកតាមួយគឺចំនួនម៉ូលហ្នឹងឯងឃើញទេយ៉ាត់អត់ដឹងទេណាអត់ដឹងនឹកឃើញតែអា M ធំឯង M ធំជាងហើយការខ្ញុំរៀនទី7មែនណាបាទការខ្ញុំរៀនទី7មែនខ្ញុំគិតថា M ធំធំហើយអញ្ចឹងដឹងតែធំហើយដឹងតែយក M តូចគុណ N ហើយដល់ពេលឡើងទី8បានយល់ច្បាស់ថាអូនេះបាទតែអញ្ចឹងបានទី7ធ្លាក់រហូតណាបាទ ធ្លាក់រហូត អាហ្នឹងយើងចំយកថាអេអា M ធំដឹងតែធំជាងគេហើយអញ្ចឹងត្រូវតែយកត្រូវតែយក M តូចគុណ N បានខ្លាច M ធំព្រោះ M ធំវាធំជាងគេអញ្ចឹងក្តុកបាទអញ្ចឹងណាអត់ទេបាទយើងយល់វាបាទយើងរៀនយល់វាបានឆាប់ចាំ ចា តោះណា everybody អានេះគុំមិនថាអីទេបងប្អូនទិញមិនទិញទៅណាបាទអឺតែបើសម្រាប់ខ្ញុំគឺខ្ញុំឲ្យបងប្អូនចេះតាមអានេះវិញ PPTM វិញណាទោះបីគេដាក់មកប្រហែលក៏យើងអាចធ្វើបានដែរអាហ្នឹងណាបាទណាអត់ខ្ញុំអត់បាក់ធ្វើផងគ្រូណាបាទខ្ញុំចុចតែការចូលចេញណាបាទ លោកគ្រូធ្វើម៉េចមិនចាំអាភ្លាវិចារនិយាយហ្នឹងអានោះ គ្លីវិចារតើយើងមើលឲ្យច្រើនណាបាទទិញឲ្យច្រើន អូច្រើនណាស់ តែធ្វើលំហាត់យូរយូរទៅអឺចេះហើយណាបាទអញ្ចឹងបានគ្រូតម្រូវយើងបើកកត់នៅអឺដាក់សភៅស្រួលយើងបើកមើលមានឆ្នាំខ្លះនោះ print អាធំធំឲ្យបិទនៅកន្លែងបាតនេទៀតណាបាទតែធ្វើទៅវាអត់ទៅជោគជ័យដែរណាបាទបិទទៅមកវិញសោតណាបាទមានវិធីសាស្ត្រច្រើនណាស់ណាបាទអឺសួរ12ចាស់ចាស់ធ្លាប់រៀនរៀនផ្ទាល់បើរៀនអនឡាញបាក់ដែរណាបាទរៀនផ្ទាល់ផ្ទាល់រូបមន្តអញ្ចឹងបើអត់ចាំនឹងរៀនមួយគ្រូនឹងមិនអត់ដើម្បីឲ្យចាំ អត់ដល់ ដល់ពេលរៀនរូបមន្តចប់រៀនលំហាត់នឹងហើយអឺអាទិត្យក្រោយពីអាទិត្យក្រោយមកវិញសួរសួរស្វែងឡើងទ្វេអត់ចេះសូត្រ20ចប់ វ៉ាវ អញ្ចឹងអញ្ចឹងសិស្សត្រូវតែចាំហើយបាទតែដល់ពេលអ្នកអ្នកអត់ដែលបានទៅ20ចប់ទេព្រោះទិញចាំអស់ហើយព្រោះខ្លាច20ចប់ហ្នឹងអឺប៉ុន្តែចាំតែរូបមន្តហ្នឹងដល់ពេលអត់ចេះតិចនិចដោះស្រាយគាត់នៅតែធ្លាក់លំហាត់ដដែលទេណាបាទអាហ្នឹងអញ្ចឹងណាមិនមែនបានន័យថាចាំរូបមន្តហើយអត់ចេះតិចនិចដោះស្រាយហ្នឹងអឺបានទេបាទសំខាន់គឺតិចនិចណាបាទតិចនិចដោះស្រាយឥឡូវយើងមកបន្តទៀតយកតាកតងនឹងម៉ាស់អញ្ចឹងដូចគ្រូធ្លាប់និយាយពីមុនហ្នឹងដល់ថាតែ M M យើងតាំងឲ្យចំនួននុយអញ្ចឹងម៉ាស់របស់អឺ molecule ADN ណាបាទណាបាទម៉ាស់ molecule របស់នុយលីទីតណាបាទអញ្ចឹងអឺគឺយើងអត់មានតាងទេណាបាទណាបាទណាដើម្បីរក M បើគេប្រាប់ម៉ាស់ណាបាទអឺកន្លែងនេះរៀងឆ្កងតិចណាបាទតាមពិតយើងរកម៉ាស់តែហ្មងទៅណាបាទណាបាទម៉ាស់ molecule នុយលីទីតស្រោមអញ្ចឹងក្នុងលំហាត់យើងនុយក្លីទីតមួយម៉ាត់ខ្លះគេប្រាប់ជាមធ្យមមាន300ខ្នាតកាបោនអញ្ចឹងអឺនុយក្លេទីតមួយយើងដឹងអាណាតម្លៃឯកតាអត់អញ្ចឹងនុយក្លេទីតមួយមានម៉ាស់ប៉ុន្មាន300ខ្នាតកាបោនអញ្ចឹងឯកតាយើងកំពុងនិយាយអំពីអីគេនេះលេខ1អាអាអា1នេះតំណាងឲ្យនុយក្លេអូទីតមែនទេអញ្ចឹងដើម្បីរកម៉ាស់សរុបរបស់វាត្រូវយកចំនួននុយក្លេទីតទៅគុណនឹងម៉ាស់នុយក្លេទីត1 clear Good day mate clear អត់ចេះអង់គ្លេសគ្រូ ច្បាស់ហើយច្បាស់ហើយណាអញ្ចឹងអា300មកពីណា300មកពីម៉ាស់នុយ1នេះម៉ាស់នុយ1នេះយើងយកទៅគុណនឹងចំនួននុយទៅវាស្មើនឹងម៉ាស់នុយទីតាសរុបណាបាទវាស្មើ clear កន្លែងនេះដូចឆ្កងតិចបាទប្រហែលខ្ញុំត្រូវកែលុបអានេះបាទអឺបើគេប្រាប់ម៉ាស់ហ្នឹងវាតែទៅទាញរក M ណាតែប៉នេះយើងដាក់ថាម៉ាស់របស់ ADN ទៅណាបាទតែករណីខ្លះទៀតណាបាទករណីខ្លះទៀតគឺគេអត់ប្រាប់មកគេអត់ប្រាប់មកជាមធ្យមទេវាមានក្រុមបាសនុយលទៀតវាមានពីរក្រុមវាមានក្រុមពូរីនហើយនិងពីរីមីឌីនក្រុមពូរីនមាន A ហើយនិង Z ម៉ាស់របស់វាមួយមួយគឺស្មើ400ខ្នាតកាបោនណាក្រុមពីរីមីឌីនមាន T ហើយនិង C ម៉ាស់របស់វាគឺ300ខ្នាតកាបោនអញ្ចឹងយើងបានម៉ាស់ ADN ហ្នឹងគឺវាស្មើម៉ាស់ A សរុបបូកម៉ាស់ T សរុបបូកម៉ាស់ C សរុបបូកម៉ាស់ Z សរុបណា អញ្ចឹងម៉ាស់ A សរុបហ្នឹងគឺវាស្មើអីណា A មួយមានម៉ាស់4 400អញ្ចឹងម៉ាស់ A សរុបត្រូវយកចំនួន A គុណនឹង400តើហ្នឹងឡើយនេះ T1 T1 មានម៉ាស់300 T1 មានម៉ាស់300អញ្ចឹងម៉ាស់ T សរុបត្រូវយកចំនួន T ហ្នឹងគុណនឹង300ដោយសារ T1 នេះ T1 ហ្នឹងវាមានម៉ាស់300អញ្ចឹងម៉ាស់ T សរុបវាស្មើចំនួន T គុណឲ្យ300ហ្នឹង C ក៏ដូចគ្នានេះបាទ Z ក៏ដូចគ្នាអញ្ចឹងម៉ាស់សរុបរបស់ ADN ហ្នឹងគឺស្មើទាំង4ហ្នឹងបូកចូលគ្នាអានេះដូចយើងទៅទិញប៊ិចអស់ប៉ានេះទិញសភៅអស់ប៉ានេះទិញខ្មៅដៃអស់ប៉ានេះតម្លៃសរុបរបស់យើងមិនត្រូវស្មើតម្លៃតែ3ហ្នឹងបូកចូលគ្នាអានេះដូចគ្នាដែរអញ្ចឹងក្នុងករណីទីករណីខហ្នឹងគឺម៉ាស់ចង្វាក់ទី1និងម៉ាស់ចង្វាក់ទី2ហ្នឹងមិនស្មើគ្នាទេនេះបាទមិនស្មើគ្នាទេណាដោយសារតែ A អងនេះវាស្មើ T ដឺណែអញ្ចឹង A អងវាគុណ400 T ដឺវាគុណនឹង300អញ្ចឹងធ្វើឲ្យម៉ាស់ចង្វាក់ទី1ទី2អត់ស្មើគ្នាទេហើយយើងតាក់តងនឹងនុយនុយនីមួយៗនៃចង្វាក់ម្ខាងខាងគឺ A អងស្មើ T ដឺឥឡូវកន្លែងនេះវាអឺយូរយូរវាជួបម្ដងទេញ៉ាំបាទយើងប៉ុន្តែដូចគ្រូនិយាយអញ្ចឹងអាយូរយូរជួបម្ដងច្រើនតែផ្លិចអញ្ចឹងណាឥឡូវយើងបន្តទៀតនេះបាទណាយើងបន្តទៀតអឺបើសិនជាយើងមាន 400A បូកអឺ 300T បូក 300C បូក 300C តើយើងរក M បានអត់ចម្លើយគឺរកបានណាបាទចម្លើយគឺយើងរកបានរកបានត្រង់ថាត្រង់ថាម៉េចត្រង់ថាគោលការណ៍ពេញបាស A និង T ស្មើគ្នាអញ្ចឹងកន្លែងនេះយើងអាចជំនួស A ក៏បានដែរអញ្ចឹងយើងជំនួស A ចូលទៅវា300បូក400វាស្មើ 700A បូក 700C អញ្ចឹងយើងឃើញថា700ដូចនេះយើងដក700ជាកតាវាចេញ A បូក C នេះណា A បូក C គឺវាចេញ700គុណ M លើ2ឬក៏យើងអាចស្មើថាស្មើចេះក៏បានដែរម៉ាស់របស់ ADN ហ្នឹងនេះម៉ាស់របស់ ADN ហ្នឹងគឺស្មើទៅនឹងអឺ350គុណឲ្យ M ក៏បានដែរណាអា2នេះយើងស្រួល2នេះចេញណាបាទនេះស្រួល2ទៅ350ហើយចុះ M លើ2បានពីណាបានមកពី A បូក C ព្រោះគោលការណ៍ពេញបាសយើង M ស្មើ 2A បូក 2C មិនអញ្ចឹងទេតើអត់អញ្ចឹងយើងដក2ជាកតាមកដក2ជាកតា2កតា A បូក C ស្មើ M អញ្ចឹងយើងចង់បោះរក A បូក C A បូក C គឺស្មើ M ចែក2តោះណាអញ្ចឹងកន្លែងនេះគឺសមាមាត្រទេអញ្ចឹងវាមានលំហាត់ខ្លះគឺគេប្រាប់ជាសមាមាត្របែបនេះអញ្ចឹងគេថាបើ A B C D ជាចំនួនពិតចំនួនពិតឧទាហរណ៍ថាគេថា A អង T អង C អង C អងសមាមាត្ររៀងគ្នា3 4 5 6អញ្ចឹងទៅអញ្ចឹងសមាមាត្រនៅទី9យើងបើកទី9មិនដឹងទី8មិនដឹងទេយើងស្មើអាលើបូកអាលើណាចែកអក្រោមបូកក្រោមអញ្ចឹងអាលើបូកអាលើវាស្មើ M លើ2អញ្ចឹងបើសិនជាយើងដឹង M អានេះជាចំនួនពិតទេយើងបូកទៅឃើញលេខហើយណាបាទអញ្ចឹងបើយើងដឹង M យើងអាចរក A អងបានហើយណាបាទចង់រក A អងយើងកាត់មកឧទាហរណ៍ថាឧទាហរណ៍ថា M យើងឃើញ2000យើងចែកមក M លើ2បាន1000ណា A B C ណាបាទ A 2 3 4 5ឧទាហរណ៍អញ្ចឹងណា2 3 4 5អញ្ចឹងយើងបូកទៅណាបាទយើងបូកទៅឃើញ14អញ្ចឹងទៅ14ណាអានេះ28ចុះថាអានេះអឺថា56ចុះអានេះចែកមកឃើញ28ចុះដើម្បីឲ្យចែកដាច់ណាឧទាហរណ៍ថា M យើងស្មើអឺ560អញ្ចឹងទៅណាបាទអឺ5600ទៅយើងចែក M លើ2មក28អញ្ចឹងយើងបានអឺ2800ចែកឲ្យ14អញ្ចឹងមកណាស្មើ200អញ្ចឹង200យើងអាចរក A បានហើយណាបាទ A ហ្នឹងលើ2នេះកន្លែងនេះលើ2លើ2ឧទាហរណ៍ណាឧទាហរណ៍អានេះលើ3អានេះលើ4អានេះលើ5អញ្ចឹងយើងបាន A អងលើ2តម្លៃយើងគឺចេញ200អានេះអនុវត្តយកថ្លៃញ៉េបាទមក200អញ្ចឹងមកអញ្ចឹងបោះរក A អងមកព្រោះវាស្មើតគ្នាយើងចង់យកអាណាស្មើអាណាក៏បានដែរណាអញ្ចឹង200ចែកឲ្យ2ស្មើ100នេះបាទ100យើងចង់រកតេអងដូចគ្នាតេអងដល់កន្លែងវគ្គតំបន់ហាមឃាត់ឥឡូវតេអងតេអងលើលើ3បាទតេអងលើ3ស្មើ200នេះបាទ អូខ្ញុំមិនទៅយកទៅចែកនេះគុណតាញបាទគុណនឹង2ញបាទសំទោសញបាទ200អញ្ចឹងនាំឲ្យតេអងសិស្សក៏អត់មានប្រាប់គ្រូថាគ្រូបោះខុសហើយបាទមិនចង់សាក គ្រូផ្លិចប្រាប់ មិនមិនចង់សាកអឺចិត្តទៅឲ្យគ្រូបោះខុសមែនតើណាបាទចានេះតេអងស្មើ3គុណឲ្យ200មកណាបាទអញ្ចឹងស្មើ600ចឹងទៅណាបាទអាហ្នឹងអនុវិជ្ជាអនុវត្តចិត្តត្រៃឬក៏យើងអាចទាញវាជាប់មួយញ៉ាត់ដែរប៉ុន្តែអឺខ្ញុំមិនទៅនិយាយដោះស្រាយតាមអាហ្នឹងទេអឺខ្ញុំមានវិធីដោះស្រាយមួយទៀតដោយសារតែអឺវិធីដោះស្រាយមួយទៀតគឺវាបានទូទៅណាបាទវាបានទូទៅបើយើងដឹង L ដឹងអីដឹងសម្ព័ន្ធអ៊ីសែនគឺយើងដោះចេញដែរអញ្ចឹងអានេះយើងទៅតាមរូបមន្តសិនទៅចាំជួបលំហាត់គូនាំអាវិធីមួយទៀតដែលយើងអាចវាត្រូវគ្រប់កលៈទេសៈបើសិនជាភាគរយយើងបូកទៅចេញភាគរយដូចគ្នានេះបាទចុងក្រោយរបស់យើងគឺខ្ញុំអត់មានបញ្យល់អីច្រើនទេតំណតំណង M ហើយ L យើងក៏បានដឹងដឹងហើយថា M ហ្នឹងមានរូបមន្ត 2A បូក2 2C បើសិនជាយើងដឹង M ឧទាហរណ៍ថា M ហ្នឹងស្មើអឺ2500ឧទាហរណ៍ណា 2A បូក 2C ខ្ញុំឧទាហរណ៍ថា M ហ្នឹងស្មើ2500ចុះឧទាហរណ៍ថា L ហ្នឹងវាស្មើ3000ចុះក្នុងលំហាត់យើងអានេះរូបមន្តអានោះលំហាត់អានេះវាជាប់វាជាប់ប្រព័ន្ធមីកាអញ្ចឹងនេះវាជាប់ប្រព័ន្ធមីកាគេឲ្យដោះស្រាយបាទអញ្ចឹងឧទាហរណ៍ថា M យើងយើងបូកមកមិនជំនួសមកមិន2500មីកាមួយអញ្ចឹងយើងចងមក L យើង L យើងមិន3000អញ្ចឹង L យើងរូបមន្តវា 2A បូក 3C អានេះរូបមន្តវាឡើងវិញទេអញ្ចឹងស្មើនឹង3000អញ្ចឹងយើងធ្វើម៉េចអាហ្នឹងវាអត់មានសញ្ញាផ្ទុយគ្នាទេអញ្ចឹងយើងធ្វើគុណគុណអានេះនឹងដក1មកអញ្ចឹងកាលណាគុណដក1អានេះដក 2A ដក 2A បូក 2A 0អានេះដក 2C បូក 3C សល់ C អានេះដក2500បូក3000 C ស្មើ500នេះបាទអាហ្នឹងឧទាហរណ៍ណាឧទាហរណ៍ទេអញ្ចឹងយើងចង់រក A យើងយកអា500នេះមកជំនួសកន្លែង C នេះមកទូទាត់ទៅដោះស្រាយថ្មីការរក A ឃើញហើយទៅទៀតអានបានចូលលំហាត់អឺអានេះយើងអាចបកស្រាយតាមនេះក៏បានដែរបំបែកតួកដាលមានន័យថា 2A នេះវាវាចេញអឺមកចងប្រព័ន្ធនេះអានេះយើងបំបែកតួកដាលមកញ៉ាំបាទបូកឲ្យ 3C យើងដាក់ថា 2C បូក C អញ្ចឹងអាតម្លៃ 2C នេះ 2A បូក 2C វាស្មើ M បូក C អញ្ចឹង L យើងស្មើ M បូក C នេះបាទឬក៏យើងចង់រក C C ស្មើ L ដក M ឃើញ C ដូចគ្នាញ៉េបាទឃើញ C ដូចគ្នារូបមន្តទី2យើងអញ្ចឹងយើងយើងចង់ដើរផ្លូវទី1ក៏បានផ្លូវទី2ក៏បានប៉ុន្តែអារូបមន្តទី1របស់យើងអឺគឺអត្រាកណៃវាទៅហ្នឹងវាអត់ទៅមកនេះទេអាមកនេះបានសិស្សគេនឹងបកែបកែទេបាទគេធ្វើណាគេអត្រាកណៃវាទៅជាអារូបមន្តទី1អញ្ចឹងយើងគួរតែដើរតាមរូបមន្តទី1នេះបាទមានខ្ញុំខ្ញុំកែជួបលោកគ្រូខ្លះគាត់គាត់អត់ដែលរៀនជាសាស្ត្រហើយគាត់រៀនសង្គមទេតែគាត់បានមកកែអញ្ចឹងណាដល់ពេលសិស្សធ្វើតាមអានេះគាត់សួរខ្ញុំថាគ្រូអានេះសិស្សធ្វើតាមណាខ្ញុំអត់សូវយល់ខ្ញុំបាទអឺចុះគាត់អត់ដែលបានរៀនលំហាត់ដល់គាត់រៀនតែខាងសង្គមអញ្ចឹងមិនបានចម្លើយឃើញដូចនេះអូលោកគ្រូអានេះគេធ្វើតាមចេះចេះហ្នឹងថាឲ្យពេញដែរអញ្ចឹងបាទអញ្ចឹងពេលកែហ្នឹងមិនមែនចេះតែឲ្យបន្ទុកទេគ្រូខ្លះគេគេសួរដែរគេថាអឺចូលកែដំបូងហ្នឹងគេសួរថាធ្លាប់អឺមកកែអត់ធ្លាប់រៀនទី12អត់ធ្លាប់រៀនលំហាត់អត់អីចឹងទៅបើអត់ធ្លាប់ឬក៏សង្គមគេឲ្យកែដែរប៉ុន្តែគេឲ្យអមអង្គុយចិត្តអ្នកដែលគេធ្លាប់រៀនអញ្ចឹងដើម្បីកៀងអាណាសួរអញ្ចឹងណាអញ្ចឹងមានទីសាស្ត្រផ្សេងសួរបើវាបើសិនសិស្សដោះស្រាយដោយអត្រាកណែគាត់កែឲ្យពេញពេញហ្នឹងទៅហ្នឹងអញ្ចឹងហើយយើងកុំគិតថាអូអ្នកកែចេះចេះបន្ទុកចេះមែនទេបងអូននេះបាទគេគេមើលត្រឹមត្រូវរបស់គេណាវាមិនអាច error ទេញ៉េបាទហើយអ្នកខ្លះឃើញបន្ទុកខ្លួនឯងទៀតតវ៉ាអ្នកខ្លះអឺរំពឹងថាគណិតបាន120ញ៉េបាទដល់ពេលលទ្ធផលចេញមកបាន C ញ៉េបាទអត់ដល់100ផងញ៉េបាទម៉ាត់ដុតផ្ទះគូគណិតចោលអីចឹងទៅញ៉េបាទអញ្ចឹងមិនមែនទេណា ដូចអាវគ្គមុនថាគណិតគេបាន A អអធ្លាក់គណិតជាបាន S អឺដល់ពេលតវ៉ាតើរើទៅវាឡើងដល់ A អញ្ចឹងគណិតណាអាហ្នឹងមិនម្នាក់ម្នាក់បន្ទោសអ្នកកែញ៉ឹបាទកាលហ្នឹងយើងអូនក៏កើតតន់ដែរមែនទេអ្នកខ្លះជាជេរសិតតែអាគ្រូគ្រាវជ្រុកនេះយកគ្រូកីឡាតកែញ៉ឹបាទអ្នកអ្នកបន្ទោសទៅអ្នកកែដល់ពេលបញ្ហាគឺបញ្ហាកុំព្យូទ័រណោះ system ឯណោះញ៉ឹងបាទគេដូរ system តែមួយផ្លែចេញលទ្ធផលលើកទី2ញ៉ឹងបាទហើយជេរគ្រូគណិតរួចបាត់ណាបាទអ្នកអ្នកសុទ្ធតែអាគ្រូគ្រាវជ្រុកមែនញ៉ឹងបាទមាន voice ក្នុងហ្នឹងជឿចាប់ហ្នឹង តែងាយហើយឯង ចាប់មែនតាញ៉ឹងបាទ ងាយហើយ ហើយយើងគិតមើលមើលថាបេក្ខជនមួយកណោហ្នឹងហើយបើសិនតែកែឡើងវិញណាវាមិនដែល2 3ថ្ងៃចេញលទ្ធផលថាថ្មីអីញ៉ឹងបាទអញ្ចឹងបញ្ហាគឺ system ណាបាទ set មកវាវាអត់បូកទុកគណិតជាដល់ពេលអត់បូកទុកគណិតជាអញ្ចឹងដល់ពេលសើរើទៅអាគណិតវិទ្យាពី S ហ្នឹងវាទៅដល់ A អញ្ចឹងមានគ្នាយើងខ្លះលោតពី D ដល់ B អានេះរួមចុះបើគណិតគាត់បាន A ហើយ125 120អីទៅណាអញ្ចឹងផ្លោះផ្លោះពី D ទៅដល់ C ផ្លោះពី D ទៅដល់ B អ្នកខ្លះទៅតាមគណិតជាខ្ពស់ទាបចុះបើវិទ្យាសាស្ត្រកាលហ្នឹងអត់បូកទេបាទសិស្សនេះយើងយំហើយសាលាយើងក៏ខ្លាំងដែរណាដូចអារតអាកែវអីហើយអាមុងចន្ទីអីសោយំតវ៉ាចេញក្នុងទូទស្សន៍ទៀតនោះពួកហ្នឹងបាទចូលបើសមត្ថភាពគាត់នេះបាទហើយអាអ្នកជេរចេះជេរទៅគ្រូនេះបាទអាគ្រូគ្រាវជ្រូកអាគ្រូយកគ្រូកីឡាតកែនេះបាទខ្ញុំគិតក្នុងចិត្តថាខ្ញុំមិនមែនកែគណិតជាខ្ញុំកែជីវៈប៉ុន្តែខ្ញុំថាมันអាចវាមិនអាចគ្រូគណិតជាទៅកែអឺ គ្រូកីឡាទៅកែ អត់ទេចង់និយាយថាអឺគេមិនយកគ្រូកីឡាតកែគេយកគ្រូបរៀនគណិតជាមកគេយកតកែអញ្ចឹងវាមិនអាចគ្រូគណិតជាតកែខុសបន្ទុករហូតដល់អ្នកខ្លាំងបំផុតមកបានទៅទេអេសខ្ញុំមិនអាចខ្ញុំថាប្រកាសជា system មែនណាបាទ system មែនណាប៉ុន្តែជេររួចបាត់អញ្ចឹងធ្វើអីឲ្យពិចារណាមិនមែនគឺគេជេរចេះជេរតាមគេណាហើយជាភាសាអាពួកតារាល្បីល្បីហ្នឹងបាទពងប៉ាំងជេរបាទគឺគេផុសរឿងឆ្កងនេះនាំនៅជេរជេរដល់ពេលគេដាក់វិញឯងគៀង3ជាតិណាបាទសំដែងណាបាទគេសំដែងហ្នឹងណាអាហ្នឹងវាអ្នកល្បីបីគេកែស្ថានភាពអញ្ចឹងដូចក្នុងរឿងអីអញ្ចឹងយើងមើលរឿងទៅដឹងហើយបាទគេកែស្ថានភាពតំណត្រង់ភាគរយឥឡូវយើងបាច់និយាយតំណត្រង់ភាគរយនេះកាលណាគេឲ្យភាគរយអឺអានេះរូបមន្តយើងប្រើដដែលទេហើយ L នេះក៏យើងប្រើដដែលដែរគ្រាន់តែយើងយកអាតម្លៃនេះមកជំនួសចូល L ទេអញ្ចឹងបើគេប្រាប់ភាគរយឲ្យ L យើងអាចរកបានកន្លែងហ្នឹងណាលំហាត់ទី10យើងតិចតិចយើងជួបបាទអញ្ចឹងមានប៉ុណ្ណឹងក្នុងរូបមន្តយើងអឺបងណាអឺមានចងល់អាចសួរបានឥឡូវខ្ញុំ stop record មកវគ្គសិន។